ok bông con là nơi đây một phần nóคือ bạn Vivo mà một chiếc đấy mà anh nào sẽ một phần lốt mà tên đấy bây giờ chúng tôi cập tới một power supply tớiคือ admin ของ fair watt ឡើងទេបាទហើយពេលយើងធ្វើការ watt ទៅលើជើងតាក់ដល់ជើងតាក់ជើងថ្មក៏អត់ឃើញថាវាឆ្លងដែរបាទខាងនេះមកអានោះភ្លើងតាមធម្មតាណាហ្នឹងហើយយើងធ្វើការមក watt ទៅលើ LAN power វាបាទអញ្ចឹងគឺឃើញថា4ជើងនេះគឺមានតម្លៃអូមទាំងអស់ណាម៉ាស់ភ្លើងបាទក្នុងចំណោម3ហ្នឹងវាមាន volume បូកដក1បូក1ដក1ហើយនឹង power 1ណាតែគឺយើងឃើញថា watt ទៅគឺមានតម្លៃអូមទាំងអស់ហ្នឹងហើយតែពេលដែលយើងធ្វើការកាប់ទៅជាមួយនឹង power supply បាទ power supply យើងឃើញថា machine ហ្នឹងពេលដែលចុចទៅគឺអត់មាន ampere ទេអត់មាន ampere កម្រើកឡើងទេបាទឥឡូវគឺខ្ញុំធ្វើការចាប់ម៉ាស់ចាប់ម៉ាស់ហើយខាងបោកនៅខាងនេះបាទបន្តមកនេះគឺយើងធ្វើការចុចបាទគឺអត់មានភ្លើងទេណាបាទអត់មានអំពែវត្តឡើងទៅបីតែបន្តិចណាបាទបាទឥឡូវគឺយើងធ្វើការកាត់គម្របដែកនៅប្លុកកន្លែងវិទ្យាសាស្ត្រវាដើម្បីធ្វើការវាស់វែងហើយមើលចំណុចដែលឆ្លងណាបាទពីច្រើនវាពេលដែលយើងធ្វើការវាស់ទៅលើជើងថ្មវាអត់ឆ្លងទេណាបាទតែបើយើងវាស់ទៅលើកង់ដង់វាអាចមានឆ្លងព្រោះតើកាលណាប្រភេទម៉ាស៊ីន Android មិនថា Oppo មិនថា Vivo ទេតែរីពួកអាហ្នឹងតើកាលណាវាឆ្លង direct ទៅលើប្រព័ន្ធភ្លើងរបស់វាគឺពេលដែលយើងដាក់ power supply ទៅហើយយើងចុច power ទៅគឺអត់មានពែឡើងទេអត់មានពែឡើងទេអញ្ចឹងហើយដល់ពេលយើងវាស់ជើងថ្មយើងវាស់អត់ឃើញឆ្លងទេអញ្ចឹងយើងពិបាកកំណត់អញ្ចឹងតើយើងមកគាស់បាទគាស់គម្របដៃនៅម្ដុំវិទ្យាសាស្ត្រក៏ដូចជាម្ដុំវិទ្យាភ្លើងហើយធ្វើការវាស់វែងកង់ដងនៅក្បែរវានឹងវិញបានដឹងណាបានដឹងណាឥឡូវខ្ញុំចាប់ដើមធ្វើការវាស់វែងមើលសិនបាទអូមិនចង់អស់ថ្មមកទេវិញអូមិនទេវាទៅវាត់ដល់ជាស្រ័យបងប្អូនបាទអូម៉ាត់ខ្ញុំដូចជាវេទនាទៅហើយតោះដល់ទៀតយើងចាប់ដាក់ធ្វើការបោះវែងមកមើលនេះបងប្អូនឃើញទេបាទអញ្ចឹងពេលខ្ញុំបោះកង់ដងនេះក៏តែបាទកង់ដងនេះក៏តែបាទអានេះអត់អីទេនេះអត់អីណានេះអត់អីដែរនេះអីក៏វាស់ឃើញម៉ាស់ដែរនេះខ្ញុំទាំងសងខាងនេះក៏ម៉ាស់បាទអញ្ចឹងកង់ដងជាទូទៅប្រព័ន្ធដំណើរការវាល្អគឺមួយខាងម៉ាស់មួយខាងភ្លើងណាមិនមែនវាស់ទៅគឺម៉ាស់ទាំងសងខាងទេអូខេអញ្ចឹងគឺយើងវាស់ឃើញហើយថាម៉ាស៊ីននោះពិតជាឆ្លងមែនណាពិតជាឆ្លងមែនដោយសារយើងវាស់ទៅឃើញមានកង់ដងកន្លែងនេះមានកង់ដងពីរគ្រាប់ដែលវាស់ទៅស្មើម៉ាស់ទាំងសងខាងណាបាទអញ្ចឹងស្មើម៉ាស់ទាំងសងខាងពីរគ្រាប់ហ្នឹងមិនមែនឆ្លងទាំងពីរហ្នឹងទេណាបងប្អូនណាបាទអញ្ចឹងគឺវាមានឆ្លងប្រព័ន្ធឡាញភ្លើងរបស់វាមួយហើយនៅលើឡាញរបស់វាហ្នឹងបើសិនជាយើងមានកង់ដង 4-5 គ្រាប់ហើយយើងវាស់ទៅគឺឃើញទាំង 4-5 គ្រាប់ហ្នឹងឆ្លងណាចឹងវិធីសាស្ត្រមានតែមួយទេគឺយើងធ្វើការពិនិត្យមើលតាមជាក់ស្ដែងទៅបើកាលណាមានកង់ដងណាវាខ្លោចទេអាហ្នឹងគឺវាឆ្លងអាហ្នឹងហើយទី2គឺយើងធ្វើការបុកភ្លើងចូលដើម្បីស្ទាបរមើលថាវាក្តៅទៅលើកន្លែងណាកន្លែងណាបាទចឹងបន្ទាប់ពីយើងធ្វើការដោះមើលទៅបាទយើងពិនិត្យមើលតាមជាក់ស្ដែងណាបាទអានេះគឺនៅខាងប្លុកអេសេភ្លើងគឺយើងឃើញថាមានកង់ដងមួយបាទគឺវាបែកទៅណហើយនេះបាទឃើញលៀនក្បាលទៅណចេញមកណាអានេះគ្រាន់តែជាការពិនិត្យមើលតាមជាក់ស្ដែងហើយអ្វីដែលសំខាន់គឺយើងវាស់មើលថាតើកង់ដងនោះឆ្លងមែនអត់
bàn chỉ vì liền từ nó máu này tại vì dương mưa tam microscope tới có khơi tàu vì mưa tới hàng cloud này ok lời dương chập đam thua cao vòng về giờ mới thả tàu vì bật chilo men ót ok lấy dương chập đam thua cao vòng về từ lừa con đòn mới thả tàu vì bật chilo men ót và chẳng po về một kháng cứ tẹt có ho mới mà kháng tiếp có hòm nữa và chẳng bây giờ xong xay con đòn nắng dương và chăm bục lương để và có chào đây mà đòn đấy mà vị trí lươn nghề lạch này một này có chào má hả và hãy dương ai vô vì một vòng hàng cây của anh này còn đóng bậc cana dương chạ lơ po về tầng pi cho vì admin làm làm lại ốm năng được lò tay bậc chạ lơ po đồng pi miền làm lại ốm cứ khâu dày nhé bên chlong á po còn đóng về admin tuân ti tầmรับtầm lòng thì chẳng tất cả nào về chạ tới về sạch tẹt cho miền này bị tầm lòng chẳng cứ hết cha vậy chào chẳng là dùng võ trường về nó mà còn đấy bay rồi ôm nhé lên chlong ạ và sẽ dừng khuyên tha từ sắp đến cứ lên chlong hỏi là dừng một bộ hạt con đòn đại dương võ khơi chỉ tập vốn hàng cào nữa và còn lên chlong được kia đài nữa ok phần nắng cứ bia đầm na ca vậy này ok bà cha nhảy bà bị vỗ hay dương bạn đầu còng rồi chịu sạch tiệt này